ទី1បង្គំក្រហមកម្មចក្រីមកគៀវសន្តាមកព្រៃបាទកម្មចក្រីទៅតាមរងរកម្មសន្តាមកព្រៃទៅតាមរងរកម្មអសុខាបាទគុំបាក់ណាទៅតាមរងមួយហើយណោះលោកមួយបាទរបស់កម្មចក្រីតាមរងរកម្មលោកដូចនេះដែរI'm going to go.